តើអាកាសយានដ្ឋានអន្តរជាតិភ្នំពេញសាងសង់តាំងពីឆ្នាំណាអាកាសយានដ្ឋានអន្តរជាតិភ្នំពេញស្ថិតចម្ងាយប្រហែល10គីឡូម៉ែត្រពីវត្តភ្នំនៅលើបណ្ដោយមហាវិថីសហព័ន្ធរុស្ស៊ីទៅដល់រវងមូលចោមចៅតែកាលពីមុនវាមានឈ្មោះថាអាកាសយានដ្ឋានអន្តរជាតិពោធិ៍ចិនតុងក្រោយមកក្នុងឆ្នាំ2003ទើបដូរឈ្មោះប្រែទៅជាអាកាសយានដ្ឋានអន្តរជាតិភ្នំពេញវិញប្រលានយន្តហោះនេះត្រូវបានសាងសង់ដំបូងដោយបារាំងនៅឆ្នាំ1957ហើយសាងសង់រួចនិងសម្ពោធនៅក្នុងឆ្នាំ1959ដែលមានទំហំសរុបផ្ទៃដី400ហិកតាក្នុងនោះមានផ្លូវចុះចតនិងហោះឡើងប្រវែង 3,000 ម៉ែត្រហើយក្រោយមកក្នុងឆ្នាំ1994ផ្លូវចុះចតនិងហោះឡើងនេះត្រូវបានជួសជុលស្ថាបនាឡើងវិញដោយក្រុមហ៊ុនជប៉ុននិងសាងសង់បន្ថែម350ម៉ែត្រទៀតសរុបគឺ3,350ម៉ែត្រនិងទទឹង50ម៉ែត្រដើម្បីឲ្យយន្តហោះខ្នាតធំចុះចតបានយ៉ាងងាយស្រួលជាងមុនបច្ចុប្បន្ននេះអាកាសយានដ្ឋានអន្តរជាតិភ្នំពេញអាចទទួលបានអ្នកដំណើរខ្ទង់5លាននាក់ក្នុងមួយឆ្នាំដោយមានកិច្ចសហការជាមួយក្រុមហ៊ុនអាកាសចរក្នុងស្រុកនិងអន្តរជាតិជាច្រើនរួមមាន Cambodia Angkor Air, Air Asia, Bangkok Airways, China Airlines, Eva Air, Jetstar Asia Airways, Qatar Airways, Korean Air ឡារដ្ឋាភិបាលក៏មានគម្រោងនឹងសាងសង់ប្រលានយន្តហោះអន្តរជាតិថ្មីមួយទៀតផងដែរដើម្បីជួយសម្រួលអាកាសយានដ្ឋានភ្នំពេញនេះនិងលើកផ្នែកអាកាសចរឲ្យបានរីកចម្រើនជាងមុនដោយយើងបានទទួលព័ត៌មានថាវានឹងស្ថិតនៅក្នុងខេត្តកណ្ដាលហួសក្រុងតាខ្មៅប្រហែល10គីឡូម៉ែត្រដែរនិងសាងសង់ធំដល់2600ហិកតាឯនោះក្នុងរង្វង់ទឹកប្រាក់ 1.5 លានដុល្លារក្រោមការវិនិយោគបរទេស 90% និងលេខាធិការដ្ឋានអាកាសចរស៊ីវិលរដ្ឋាភិបាល 10% ដែលធ្វើឲ្យតំបន់នោះឲ្យក្លាយទៅជាគោលដៅអភិវឌ្ឍថ្មីរបស់គម្រោងនៃផែនការអភិវឌ្ឍរបស់រដ្ឋាភិបាល។